ៅឆ្នាំ27មុនគ្រិស្តសករាជពោលគឺ2040ឆ្នាំមុនសម័យកាលបច្ចុប្បន្នរួមបានបោះបង់របបដឹកនាំបែបសាធារណរដ្ឋដែលមានតុល្យភាពអំណាចរវាងព្រឹទ្ធសភានិងកុងស៊ូលហើយងាកមកចាប់យករបៀបដឹកនាំបែបចក្រភពដែលអំណាចទាំងអស់ត្រូវប្រមូលផ្ដុំនៅលើមនុស្សតែម្នាក់គឺអធិរាជអធិរាជដំបូងបង្អស់នៃចក្រភពរ៉ូមមានឈ្មោះថាអូគីសឬតាមភាសាឡាតាំងអូគីស្ទុសនៅក្នុងរយៈពេល56ឆ្នាំដែលលោកកាន់អំណាចអធិរាជអូគីសបានស្ដារប្រទេសជាតិឡើងវិញឲ្យចេញពីភាពប្រេះឆានៃវិវាទផ្ទៃក្នុងដែលបានអូសបន្លាយពេលអស់រយៈពេលប្រមាណជាមួយសតវត្សកន្លងទៅហើយបានដឹកនាំចក្រភពរ៉ូមឆ្ពោះទៅរកសុខសន្តិភាពនិងវិបុលភាពកំណែទម្រង់សង្គមជាច្រើនត្រូវបានរៀបចំធ្វើហើយក្នុងពេលជាមួយគ្នាការច្បាំងវាទីពង្រីកទឹកដីនៃចក្រភពរ៉ូមក៏ចេះតែបន្តតាក់ទងទៅនឹងវិស័យយោធារ៉ូមបានបង្កើតនូវរចនាសម្ព័ន្ធកងទ័ពថ្មីស្រឡាងមួយដែលមិនមានអ្នកណាធ្លាប់ធ្វើពីមុនគឺកងទ័ពអាជីពទាហានរ៉ូមមិនមែនជាកសិករដែលគេកេនយកមកច្បាំងក្នុងពេលដែលមានតម្រូវការហើយពេលចប់ចម្បាំងវិលត្រឡប់ទៅធ្វើស្រែចម្ការវិញដូចអ្វីដែលប្រទេសផ្សេងទៀតធ្លាប់ធ្វើពីមុនមកនោះទេនៅរ៉ូមទាហានបំពេញមុខងារក្នុងជួរកងទ័ពជាអចិន្ត្រៃយ៍ចេញទៅច្បាំងនៅពេលមានចម្បាំងហើយនៅពេលដែលគ្មានចម្បាំងត្រូវទទួលការវឹកវើនដោយទទួលប្រាក់បៀវត្សរ៍ដូចជាការបំពេញមុខរបរផ្សេងទៀតដូច្នោះដែរហើយដូច្នេះហើយបានជានៅក្នុងសម័យកាលនោះចក្រភពរ៉ូមមានកងទ័ពដែលមានចំណេញបំផុតដែលធ្វើឲ្យប្រទេសផ្សេងផ្សេងទៀតមានការខ្លបខ្លាចគ្រប់គ្នាតាមរយៈទាហានអាជីពនេះចក្រភពរ៉ូមទាំងនៅក្រោមការដឹកនាំរបស់អធិរាជអូគីសនិងអធិរាជក្រោយមកទៀតបានទទួលជ័យជំនះនៅស្ទើរតែគ្រប់សមរភូមិហើយច្បាំងវាទីពង្រីកទឹកដីរបស់ខ្លួនចាប់តាំងពីអង់គ្លេសនិងតំបន់អឺរ៉ុបមកដល់តំបន់ជុំវិញសមុទ្រមេឌីតេរ៉ាណេហើយចាក់ចុះទៅទិសខាងកើតរហូតទៅដល់អ៊ីរ៉ាក់បច្ចុប្បន្នក៏ប៉ុន្តែផ្ទុយពីម៉ាស៊ីដូនរបស់អាឡិចសង់លុយហ្គងចក្រភពរ៉ូមមិនមានមហិច្ឆតាចង់ច្បាំងកាន់កាប់ពិភពលោកទាំងមូលនោះទេចក្រភពរ៉ូមចេះកម្រិតដែនកំណត់នៃការពង្រីកទឹកដីរបស់ខ្លួនទឹកដីនៃចក្រភពរ៉ូមបានលាតសន្ធឹងដល់កម្រិតអតិបរមានៅក្នុងអំឡុងសតវត្សទី1និងសតវត្សទី2នៃគ្រិស្តសករាជនៅពេលនោះចក្រភពរ៉ូមមានផ្ទៃដីសរុបរហូតដល់ទៅ5លានគីឡូម៉ែត្រក្រឡាដែលក្នុងសម័យកាលបច្ចុប្បន្ននេះត្រូវបានគេបែងចែកបង្កើតទៅជាប្រទេសប្រមាណជា40ប្រទេសខុសៗគ្នានៅក្នុងតំបន់អឺរ៉ុបអាហ្វ្រិកខាងជើងនិងតំបន់មជ្ឈមបូព៌ាប្រជាជនសរុបរបស់ចក្រភពរ៉ូមត្រូវបានគេប៉ាន់ស្មានថាមានចន្លោះពី50លានទៅ100លាននាក់ពោលគឺប្រមាណជា 1/3 នៃប្រជាជនសរុបនៅទូទាំងពិភពលោកនៅក្នុងសម័យកាលនោះនៅពេលនោះនៅជុំវិញចក្រភពរ៉ូមគេឃើញមានប្រជាជនភាគច្រើនគឺជាកុលសម្ព័ន្ធដែលបន្តរស់នៅតាមលក្ខណៈបរិប្រវត្តិឬទើបនឹងបោះជំហានចេញពីបរិប្រវត្តិមកប្រកបរបរកសិកម្មតែនៅមិនទាន់បង្កើតជារដ្ឋនៅឡើយលើកលែងតែនៅទឹះខាងកើតដែលគេឃើញមានរដ្ឋនិងអរិយធម៌ធំៗមួយចំនួនរួមមានពេកសចិននិងឥណ្ឌានៅក្នុងអំឡុងពេលនោះពេកសគ្រាន់តែជារដ្ឋតូចមួយប៉ុណ្ណោះលែងជាអាណាចក្រដ៏សម្បើមដូចពីមុនទៀតហើយឥណ្ឌាវិញនៅតែបន្តមានបញ្ហាបាក់បែកផ្ទៃក្នុងជាច្រើនក៏ប៉ុន្តែនៅតែអាចចាប់ផ្ដើមពង្រីកឥទ្ធិពលនៃអរិយធម៌របស់ខ្លួនទៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជានគរជ្វាខ្មែរម៉ាឡេនិងចម្ប៉ាជាដើមចំណែកចិនវិញដែលបានបង្រួបបង្រួមគ្នាក្រោមការដឹកនាំរបស់រាជវង្សហានគឺជាអាណាចក្រដ៏សំខាន់មួយដែរនៅពេលនោះគ្រាន់តែមិនមែនជាមហាអំណាចកម្រិតពិភពលោកដូចជាចក្រភពរ៉ូមនោះទេនៅពេលនោះអាណាចក្រទាំងពីរចិននិងរ៉ូមមានទំនាក់ទំនងជាមួយគ្នាច្រើនទាំងទំនាក់ទំនងខាងផ្នែកការទូតនិងខាងផ្នែកជំនួញជាពិសេសគឺការជួញដូរសូត្រពីចិន
រពុបរ៉ូមត្រូវបានគេកត់ត្រាឈ្មោះក្នុងប្រវត្តិសាស្ត្រថាជាមហាអំណាចដ៏សម្បើមមួយនៅក្នុងប្រវត្តិនៃមនុស្សជាតិជាការពិតណាស់ថានៅមុនចក្រភពរ៉ូមពិភពលោកធ្លាប់បានស្គាល់មហាអំណាចធំធំជាច្រើនទៀតដែរដូចជាពែកនិងម៉ាស៊ីដុនរបស់អាឡិចសាន់លេហ្គង់ហើយក្រៅពីចក្រភពរ៉ូមក៏មានមហាអំណាចពិភពលោកដ៏សម្បើមផ្សេងទៀតដែរដូចជាអាណាចក្រម៉ុងហ្គោលរបស់ចិនស៊ីកាន់និងចក្រភពអង់គ្លេសជាដើមដែលខ្លះគឺជាមហាអំណាចដែលមានផ្ទៃដីធំជាងចក្រភពរ៉ូមទៅទៀតក៏ប៉ុន្តែមិនមានអាណាចក្រណាមួយដែលអាចរក្សាភាពរុងរឿងជាមហាអំណាចពិភពលោកបានយូរដូចជាចក្រភពរ៉ូមនោះទេក៏ប៉ុន្តែដូចជាមានអ្នកនាំក្រិកឈ្មោះ Pericles ធ្លាប់បានលើកឡើងកាលពីប្រមាណជា 2,500 ឆ្នាំមុនថាអ្វីៗក៏ត្រូវមានទីបញ្ចប់របស់វានោះដែរយ៉ាងណាមិញអំណាចរបស់ចក្រភពរ៉ូមទោះបីជាធំសម្បើមប៉ុណ្ណាក៏ត្រូវមានទីបញ្ចប់របស់វាដែររហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកប្រវត្តិសាស្ត្រនៅតែមិនទាន់មានការឯកភាពគ្នានៅឡើយអំពីដើមហេតុដែលនាំឲ្យចក្រភពរ៉ូមត្រូវធ្លាក់ចុះដណ្ដើមហើយពេលវេលាពិតប្រាកដនៃការបញ្ចប់អំណាចរ៉ូមក្នុងឋានៈជាមហាអំណាចពិភពលោកក៏គេពិបាកនឹងកំណត់ឲ្យបានជាក់លាក់ដែរដោយសារតែការធ្លាក់ចុះនៃចក្រភពរ៉ូមបានកើតឡើងដោយសន្សឹមសន្សឹមហើយអូសបន្លាយពេលរហូតដល់ទៅរាប់រយឆ្នាំឯណោះនៅក្នុងការសិក្សាអំពីដើមហេតុដែលនាំឲ្យចក្រភពរ៉ូមធ្លាក់ចុះដណ្ដើមអ្នកប្រវត្តិសាស្ត្រជាច្រើននាំគ្នាផ្ដោតទៅលើកត្តាធំៗមួយចំនួនដូចជាវិបត្តិសេដ្ឋកិច្ចនិងសង្គមបូករួមជាមួយនឹងវិបត្តិនយោបាយដែលកើតពីចំនួនដណ្ដើមស្នងតំណែងនៅក្រៅការស្លាប់របស់អធិរាជរ៉ូមម្ដងហើយបន្ថែមពីលើនេះទៀតគឺមានការវាយប្រហារពីកុលសម្ព័ន្ធខាងក្រៅនៅចុងសតវត្សទី3នៃគ្រិស្តសករាជចក្រភពរ៉ូមត្រូវបានគេពុះចែកជាពីរចំណែកគ្រប់គ្រងដោយអធិរាជពីរផ្សេងគ្នាគឺចក្រភពរ៉ូមខាងកើតនិងចក្រភពរ៉ូមខាងលិចចាប់ពីពេលនោះមកស្ថាប័ននយោបាយនិងកងទ័ពរ៉ូមបានចាប់ផ្ដើមបាត់បង់ស្ថិរភាពបន្តិចម្ដងហើយជំនួសផ្ទៃក្នុងរ៉ូមចេះតែបន្តកើតមានឥតឈប់ឈរក្នុងពេលដែលរ៉ូមកំពុងជួបនឹងអស្ថិរភាពផ្ទៃក្នុងក្រុមកុលសម្ព័ន្ធពីខាងក្រៅជាពិសេសក្រុមកុលសម្ព័ន្ធមកពីអាឡម៉ង់និងទូគីបានបង្កើនការវាយប្រហារកាន់តែខ្លាំងទៅលើចក្រភពរ៉ូមនៅដើមសតវត្សទី5ចក្រភពរ៉ូមក៏ចាប់ផ្ដើមបាត់បង់ទឹកដីបន្តិចម្ដងទៅក្នុងដៃពួកកុលសម្ព័ន្ធដោយចាប់ផ្ដើមបាត់បង់ពីទឹកដីអង់គ្លេសនៅអំឡុងឆ្នាំ410នៃគ្រិស្តសករាជអេស្ប៉ាញនិងអាហ្វ្រិកខាងជើងនៅឆ្នាំ430ហ្គោលឬបារាំងបច្ចុប្បន្ននៅឆ្នាំ450ហើយនៅឆ្នាំ476ក្រុមកុលសម្ព័ន្ធមកពីអាឡម៉ង់បានវាយលុកចូលកាន់កាប់អ៊ីតាលីរួចហើយទម្លាក់អធិរាជនៃចក្រភពរ៉ូមខាងលិចពីអំណាចថ្វីត្បិតតែចក្រភពរ៉ូមមិនទាន់ដួលរលំទាំងស្រុងដោយនឹងសល់ចក្រភពរ៉ូមខាងកើតមួយទៀតដែលគេច្រើនហៅថាចក្រភពប៊ីសង់តាំងក៏ប៉ុន្តែរ៉ូមជាមហាអំណាចពិភពលោកបានឈានដល់ទីបញ្ចប់នៅត្រឹមនេះអាណាចក្រប៊ីសង់តាំងដែលមានរាជធានីនៅក្រុងកុងស្តង់ទីណូបគឺនៅត្រង់ទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីបច្ចុប្បន្នបានបន្តអំណាចរ៉ូមរហូតដល់សតវត្សទី15នៃគ្រិស្តសករាជនៅឆ្នាំ1453ទួរគីបានវាយលុកកាន់កាប់ទីក្រុងកុងស្តង់ទីណូបផ្ដួលរំលំចក្រភពប៊ីសង់តាំងហើយបង្កើតទៅជាចក្រភពថ្មីមួយទៀតគឺចក្រភពអូតូម៉ង់ឬដែលខ្លះឲ្យឈ្មោះថាចក្រភពទួរគី